សួស្តីអ្នកនរគ្នាហើយដូចខ្ញុំសន្យានិយាយប្រាប់ថាខ្ញុំនឹងបង្រៀនអំពីការ application ដែលយើងហៅថា account action generation នោះគឺជា account ដែលយើងធ្វើឡើងតាមរយៈការសុំ approval ដោយស្វ័យប្រវត្តិគឺមានន័យថាយើងមិនចាំបាច់រង់ចាំយូរទេរយៈពេលតែ2ឬ3នាទីទៅ10នាទីគឺយើងទទួលបានការ approval ហើយគឺមានថា auto approvalចឹងតើយើងធ្វើដូចម្តេចទៅបានអត់សិនបែបនោះគឺយើងត្រូវតែមានប្លុកមួយដែលមានផុសមិនកំណត់ទេហើយតែមានអាយុកាល4ខែឬក៏6ខែហើយប្លុកនោះមានសញ្ញាឲ្យយើង sign up ដើម្បី earning អញ្ចឹងយើងមើលគំរូនេះគឺប្លុកប្រភេទនេះយើងចុចលើប្លុករបស់យើងហើយយកត្រង់ពាក្យថា earning ពេលនោះយើងនឹងឃើញពាក្យថា sign up for action នេះកន្លែងនេះបើសិនជាប្លក់ទាំងឡាយណាដែលគ្មានពាក្យនេះទេឬក៏មានដែរតែមិនអាចសិលេចបានគឺប្លក់នោះមិនអាចអាប់ឡាយបានទេអញ្ចឹងយើងចាប់ផ្ដើមតែម្ដងគឺដោយសារប្លក់នេះវាមានខ្ញុំចុចយក sign up for action វាកំពុងដំណើរការដល់កន្លែងនេះគឺយើងចុចយក sign in បាទដល់កន្លែងនេះគឺវាឲ្យឈ្មោះប្លុកនឹងតែម្ដងគឺ naturalzoneblogspot.com ខ្ញុំយក continue ហើយខ្ញុំយកប្រទេសកម្ពុជាហើយឈ្មោះខ្ញុំអាចដាក់ថា how somebody បាទហើយ address ខ្ញុំប្រើ signature road គឺស្រុកខេត្តរបស់ខ្ញុំណាហើយកន្លែងនេះខ្ញុំប្រើពាក្យ Siem Reap ខ្ញុំប្រើសៀមរាបកន្លែង postal code ស្រាប់តំបន់ខេត្តសៀមរាបគឺ172 59 172 59កន្លែងលេខទូរស័ព្ទខ្ញុំឲ្យប្រើ phone ក៏បានអញ្ចឹង8551299966អញ្ចឹងទៅតមកខ្ញុំ select យកកន្លែងទាំងអស់ហើយខ្ញុំចុចយកពាក្យ submit បាទយើងសូមធ្វើការរងចាំវាកំពុងដំណើរការកន្លែងនេះយើងចុចពាក្យ continue បាទនៅកន្លែងនេះគឺយើង submit ភ្លាមអញ្ចឹងគឺកន្លែងនេះវាដាក់ថា your action account is awaiting approval នៅថារងចាំ Google approve អញ្ចឹងតើយើងធ្វើដូចម្តេចដើម្បីឲ្យ approve បានលឿនគឺយើងចុចមកកន្លែងនេះគឺ switch action account ចុចកន្លែងនេះមកហើយយើងចុចពាក្យ yes បាទកន្លែងនេះចេញដដែលតែយើងចុចពាក្យ accept association account ចុចកន្លែងនេះមកបាទរងចាំមួយផ្លែតហើយយើងចុចពាក្យ continue អញ្ចឹងយើងឃើញ accept របស់យើងគឺ approve ហើយណាគឺងាយបំផុតអញ្ចឹងយើង log in មើលតើតើវាបានដូចអ្វីដែលយើងថានឹងអត់មកសិនមកឃើញទេគឺយើងចុចយកខាងលើហើយចុច continue to action បាទគឺប៉ុណ្ណឹងគឺជាការស្រេចគឺអត់ព្រោះហើយមិនចាំបាច់ដាក់អីទេបើសិនជាយើងចង់ដាក់ add លើ block របស់យើងគឺប្លុកនេះនេះណាប្លុកនេះអត្ថបទប៉ុណ្ណាយើងបង្កើតគឺអេតមួយមកនេះវាឲ្យស្រាប់ហើយវាចេញស្រាប់ហើយណារបស់វាឲ្យស្រាប់ហើយនេះនំប្លុកនេះបើតើចេញទេដោយសារតែយើងទៅបាក់ភ្លាមថាជា2នាទីឬ3នាទីមកវានឹងចេញធម្មតាហើយនៅលើប្លុកហ្នឹងយើងចូលនេះបើយើងចង់មានលិខិតណានៅកន្លែងនេះយើងអាចដូរទំហំបានយើងអាចដូរយកទំហំ300 គុណនឹង 250 ទៅចឹងទៅ300 គុណ 250 ខាងលើណាខ្ញុំចុចសើទៅណាមានមួយកន្លែងទៀតតែវារត់មកដែរអត់អីទេប៉ុណ្ណឹងចុះហើយយើងចាំមើលនៅខាងនេះតើតើវានឹងចេញទៅយ៉ាងម៉េចណានេះបាទនេះគឺអត់ទាន់ចេញទេដោយសារយើងទើបដាក់ភ្លាមភ្លាមហើយមកស្គោះក្រោយមកវានឹងចេញសັບផ្សាយនៃកម្មរបស់យើងហើយយើងអាចដាក់ទៅលើ website ទូទៅបាន
ណាដាក់បានហើយយើងអាច earning លុយបានធម្មតាដោយអាសិនដល់ទៅដែរណាដោយអាសិនដល់ទៅដែរគឺអត់មានបញ្ហាអីទេហើយចំពោះផ្នែកខាងក្នុងយើងចង់ដឹងថាតើវាជាហោះឬក៏មិនហោះនោះយើងចុចលើ setting នេះមកចុចទៅលើ account information យើងឃើញទៅគឺ content 63% public revenue share ហើយណាអត់មានហោះ account ទេនេះគឺធ្វើតាមវិធីនេះបាទគឺខ្ញុំមានប៉ុន